ទី1 round 1 បាទគូទី1លក្ខណៈអន្តរជាតិបាទទឹកទី1បាទអេណារ៉តបាទនិងកីឡាករឆអ៊ុងបាទខាងមីយ៉ាន់ម៉ាសបោឈ្មោះអ៊ុងបាទមានអ៊ុងឡាសាំងបាទជើងក្លាំងលំដាប់ប្រទេសបាទជំរឿប៉ះជាមួយនឹងអេណារ៉តបាទមិនទៅចូលមករឿងខ្ទាបជាង បាទតែពេលចាក់ស្ដែងបាទលើសង្វៀនបាទដូចកពស់ប្រហែលគ្នាទេ បាទតតស្ដាំរបស់ណារ៉តកង់ចេញមករៀមនេះប្រយ័ត្នទីអូយមកជើងឆ្វេងសវាយស្ដាំថែមមួយទៀតពីកីឡាករមីយ៉ាន់ម៉ាធាក់ឆ្វេងទប់អេណារ៉តព្យាយាមស្ទុះចូលតតជើងឆ្វេងខាងក្រោមតតឆ្វេងមួយទៀតថយផុតពីអេណារ៉តណារ៉តព្យាយាមដើរចូលណារ៉តព្យាយាមដើរចូលធាក់ឆ្វេងតតស្ដាំសងឆ្វេងស្ដាំរបស់កីឡាករមីយ៉ាន់ម៉ាតតឆ្វេងមួយទៀតអត់តាន់ត្រូវទេអេណារ៉តយកតែព្យាយាមដើរចូលឆ្វេងស្ដាំក៏មិនតាន់ត្រូវ ទាត់ស្ដាំខាងក្រោមពីអេណារ៉តទឹកឆ្វេងសងពីកីឡាករឆអុងរបស់មីយ៉ាន់ម៉ាធាក់ឆ្វេងថែមមួយទៀតបាក់ប្រដាប់ការពារបាទសម្រួលបន្តិចក៏បន្តការប្រកួតធាក់ឆ្វេងកីឡាករមីយ៉ាន់ម៉ាមួយមួយគាត់ស៊ូបាទទាត់ក្រោមទាត់ស្ដាំសងវិញបាទរឿងផ្អៀងបន្តិចបាទតែកាប់គល់រំជួយមែកអត់ទាន់រលំទេបាញ់មិញគឺរង្គើដើមទាត់ស្ដាំរបស់អេណារ៉តឆ្វេងស្ដាំសងពីកីឡាករមីយ៉ាន់ម៉ាបេះអាចឆ្វេងអត់ទាន់ដល់ស្ទុះចូលវាយឆ្វេងស្ដាំសងឆ្វេងស្ដាំបាញ់អត់ដល់ផ្ទះឆ្វេងសងស្ដាំឆ្វេងរបស់អេណារ៉តអូយអូយកីឡាករមីយ៉ាន់ម៉ាផ្ទះមុខអីវាយតែម្ដងទាត់ឆ្វេងសងកាន់តែត្រូវកាន់តែឲ្យចូលទាត់ស្ដាំរបស់អេណារ៉តមានស្នាមបែកទៅលើអេណារ៉តឆ្វេងស្ដាំបាទអេណារ៉តក៏ចូលចិត្តឌឺឥឡូវកីឡាករមីយ៉ាន់ម៉ាបាទនាំអាឌឺតែម្ដងឌឺតែមួយទឹកទី1វាយស្ដាំឆ្វេងស្ដាំចូលពោះលូកឆ្វេងឆ្វេងសងដល់ចូលឆ្វេងស្ដាំមកដល់ញាក់ឆ្វេងទុំមួយទៀតដល់ចូលបាត់កែងពីលើពីអេណារ៉តថែមស្ដាំមួយទៀតបុកកែងឆ្វេង បុកឆ្វេងសងវិញញាក់ឆ្វេងឆ្វេងស្ដាំរបស់កីឡាករមីយ៉ាម៉ាឆ្វេងស្ដាំអត់អីទេអេរ៉តបាំងជាប់ដើរចូលទាត់ក្រោមអត់រង្គើញាក់ឆ្វេងទៀតនៅតែដើរចូលពីអេណារ៉តនៅតែដើរចូលពីអេណារ៉តអេណារ៉តតាំងគុំដើរចូលឆ្វេងខុសបុកកែងឆ្វេងពីអេណារ៉តឆ្វេងស្ដាំសងពីកីឡាករមីយ៉ាន់ម៉ាតាមពីអេណារ៉តលោកឆ្វេងអត់ត្រូវលោកឆ្វេងមួយទៀត តាមពីអេណារ៉តតាមទាត់ស្ដាំពីអេណារ៉តទះឆ្វេងពីអេណារ៉តឆ្វេងស្ដាំសង ចាប់ ចាប់ ទឹកទី ទឹកទី1ទឹកទី1ចាប់ដើមក៏ក្រោកតែម្ដងបាទនេះរូបភាពខ្លះខ្លាំងការប្រកួតទឹកទី1កីឡាករមីយ៉ាន់ម៉ាបាទអ្នកនាំបាទនាំអេណារ៉តបាទក្តៅសាច់មុនបាទបាយហើយឌឺទៀតបាទនេះបាទដៃផងជើងផងអេណារ៉តបាត់កែងត្រង់នេះ បាទថែមមកកែងទៀតបាទដបងអត់ទាន់ចេញកែងទេបាទដល់ពេល 1គុនខ្មែរគូអន្តរជាតិទី1លក្ខណៈកង់ចេញមករៀមទឹកទី2 round 2 បាទអរគុណដល់ Boost Strong បាទញ៉ាំ Boost Strong បាទទិញ Boost Strong បាទគឺបានរួមចំណែកឲ្យមានព្រឹត្តិការណ៍ធំធំអញ្ចឹងអាដូចដូចថ្ងៃនេះអញ្ចឹងបាទបាទ5គូគូអន្តរជាតិទាំងអស់តែម្ដងបាទមួយជើងមួយជើងបាទពេញមួយជើងនេះពេញល្អមែនតើបាទឆ្ងាញ់នេះ Boost Strong ឆ្វេងដល់ចូលពីអេណារ៉តលោកឆ្វេងពីកីឡាករមីយ៉ាន់ម៉ាធាក់ឆ្វេងអេណារ៉តដល់ទៅដល់ចូលបោះកែងអត់ដល់អេណារ៉តបាទពុះកែងសងឆ្វេងវិញអេណារ៉តចាប់ដើមខឹងហើយអេណារ៉តតែគេវាយស្លូតគាត់ស្លូតដែរតែគេវាយកាចបាទឌឺគាត់ឌឺដែរបាទទាត់ស្ដាំចូលទូចូលបោះឆ្វេងអោបជាប់អោបជាប់ទល់កែងសកត់រុញដួលតែម្ដងអេណារ៉តមានស្នាមបែកទៅហើយតាំងពីទឹកទី1ឥឡូវបែកបាក់បែកបាក់កន្លែងទៀតហើយអូបាទបែកកណ្ដាលថ្ងាសតែម្ដងបាទទឹកទី1បែកទូចទេបាទមើលទៅកែងនេះមិនសូវដល់ទេបាទអេណារ៉តដាក់វាយកែងបាទតែមកបែកបែកអេណារ៉តវិញអត់អីទេបាទរបួសនេះបាទគឺ ប្រកួតបន្ត មិនរំខានដល់ការប្រកួតខ្លាំងទេបែកឆ្វេងពីរដៃអត់ដល់អេណារ៉តតាមលោកឆ្វេងទៀតទាត់ក្រោមអត់ទាំងកើទេទាត់ស្ដាំសពីអេណារ៉តឆ្វេងស្ដាំបាំងជាប់ទាត់ស្ដាំថយផុត ទាត់ឆ្វេងថែមមួយទៀតទាត់ស្ដាំ កុស លោកអញ្ញាកដាអូបាទខាត់ជាថ្មី បាទជូនទៅគ្រូពេទ្យវិញម្ដងដោយសារតែឈាមបាទកាត់ហូរកាត់ភ្នែកបាទបែកកន្លែងនេះបែកមិនសូវធំទេប៉ុន្តែកន្លែងនេះគឺហូរមកគឺគឺត្រូវឆ្លងកាត់ភ្នែកតែម្ដង បាទចឹងធ្វើឲ្យរំខានដល់ការប្រកួតដែរ ប្រកួតបន្ត វេស្ដាំបាំងជាប់ទាត់ស្ដាំពីអេណារ៉តអេណារ៉តខឹងអើយចាក់ឆ្វេងពីកីឡាករមីយ៉ាន់ម៉ាកីឡាករមីយ៉ាន់ម៉ាឌឺលែងសំហើយបាទឆ្វេងឆ្វេងនេះកាត់តែទឹងពោះល្អណាស់អេណារ៉តទាត់ស្ដាំខាងក្រៅសពីមីយ៉ាន់ម៉ាអេណារ៉តទាត់ឆ្វេងទាត់ឆ្វេងចាប់តង្កត់ចាក់ឆ្កងស្ដាំពីអេណារ៉តអេណារ៉តកាន់តែខឹងហើយលោហិតកាន់តែហូរធ្វើឲ្យអេណារ៉តអត់មានភាពជឿចាប់ទេដើរចូលដើរចូលពីអេណារ៉តដល់ក៏មីយ៉ាន់ម៉ាចាប់ដើមធ្លាក់ទឹកមុខហើយពីជើងរបស់អេណារ៉តបោះជង្គង់ស្ដាំមួយទៀតពីអេណារ៉តបុកកាយសងជង្គង់ស្ដាំពីអេណារ៉តអូយអើលោកអញ្ញាកដាសុំពេលជូតឈាមចាស្ដីម្ដងទៀតរុញទៅគ្រូពេទ្យសាច់ឲ្យថ្មីអូយបាទឈាមនេះរំខានដល់អេណារ៉តប៉ុន្តែទឹកចិត្តនៅក្នុងការប្រកួតរបស់អេណារ៉តបាទអត់មានអីទេ បាទសម្រុកខ្លាំងមែនទែនប៉ុន្តែយ៉ាងណាក៏ដោយបាទគឺបាទគ្រូពេទ្យតែពិនិត្យបាទគ្រូពេទ្យថាអត់អីទេតែជូតទៅស្អាតវិញហើយបុកឯងបុកឯងវេស្ដាំរបស់ពីយ៉ាម៉ាទាត់ស្ដាំសពីអេណារ៉តទាត់ស្ដាំថែមមួយទៀតអត់វេលផុតចាក់ជង្គង់ស្ដាំពីអេណារ៉តជង្គង់ស្ដាំពីអេណារ៉តជង្គង់ជង្គង់របស់អេណារ៉តជង្គង់របស់អេណារ៉តជង្គង់របស់អេណារ៉តកែងស្ដាំមួយទៀតអត់អីឆ្វេងសង កែស្ដាំរបស់ពីយ៉ាងបោះជង្គង់សរបស់អេណារ៉តបុកកែឆ្វេងចាប់បានចាក់ជង្គង់ចូលចង្កេះពីខាងក្រោយអូយបាទអេណារ៉តឲ្យចាប់បុកកែពីក្រៅក៏ពីយ៉ាងមកចាក់ឆ្វេងទៅមួយទៀតអេណារ៉តទឹកស្ដាំវេស្ដាំរបស់ពីយ៉ាងមកវាយឆ្វេងសពីអេណារ៉តវាយឆ្វេងតាក់ចូលពោះតាក់ឆ្វេងដើម្បីថ្វាយផ្កាឆ្វេងចូលមុខឆ្វេងវាយឆ្វេងចូលពោះចាក់ជង្គង់ឆ្វេងជង្គង់ឆ្វេងអត់អីទៀតតាក់ឆ្វេង ឆ្វេងបុកកែងឆ្វេងអេណារ៉ត ចប់ទឹកទី2 ផ្សាយផ្ទាល់ចេញពីស្ថានីយ៍ទូរថោនការប្រកួតបាទគូទី1នេះបាទទឹកទី1ក៏ក្រោកមិនធម្មតាបោះទឹកទី2អំបញ្ញមិញកាន់តែក៏ក្រោកបាទអេណារ៉តបាទលោហិតកាន់តែហូរបាទទឹកចិត្តកាន់តែខ្លាំងបាទសន្ធាប់បាទទៅលើកីឡាករមីយ៉ាន់ម៉ាមិនអោយដកដង្ហើមរួចទេបាទទោះបីបាទលោហិតបាទរំខាន បាទទៅលើផ្ទៃមុខប៉ុន្តែអេណារ៉តបាទនោះតែព្យាយាមដេញ បាទចង្គង់បងនេះ3 4ចង្គង់បាទកីឡាករមីយ៉ាន់ម៉ាស៊ូមិនធម្មតាដែរបាទដល់ប៊ូស្ត្រងញ៉ាំប៊ូស្ត្រងទិញប៊ូស្ត្រងបាទគឺបង្កើតមហាព្រឹត្តិការណ៍ធំធំនេះកើតឡើងបាទ Boostrong King បរិរិញគុនខ្មែរគូអន្តរជាតិទី1លក្ខណៈកងចេញម្រាមទឹកទី3ដែលជាទឹកដោយព្រាត់ Final round ទឹកចុងក្រោយបាទអេណារ៉តបង្គោលក្របង្គោលខៀវសអងមកពីប្រទេសមីយ៉ាន់ម៉ាចាប់បានបលែងមកកែងបាទពីអេណារ៉តទាត់ស្ដាំមួយទៀតបាទចូលកណ្ដៀតក្អមទឹកដាំខាងក្រោមសងវិញប៉ុន្តែមិនរង្គើទេតែកាប់គល់ទេគឺនៅមមវេខាងក្រោមចលោស្ដាំពីអេណារ៉តតាមឲ្យគីបន្តិចបាទទាត់ឆ្វេងពីអេណារ៉តតម្រង់កញ្ចឹងកខាងលើ ទាត់ស្ដាំបាទវិលមកជុំបាទអត់ត្រូវបាទពីកីឡាករមីយ៉ាន់ម៉ាអេណារ៉តកំពុងតែត្រៀមបាទអត់សូវចង់លេងដៃទេបាទលេងជើងវិញបាទអាចូលពីអេណារ៉តដាក់ចូលទាត់ស្ដាំពីអេណារ៉តពេញល្អជើងអេណារ៉តរឿងវែងជាងបាទចឹងងាយស្រួលក្នុងការទាត់ធាក់ឆ្វេងអេណារ៉តថាឲ្យធាក់ធាក់ខាត់លើបន្តិច ហើយចូលពីអេរ៉តទាត់ស្ដាំពីអេរ៉តអូយបាទលាត់ល្អមិនដៃស្ដាំសងវិញបាទពីកីឡាករមីយ៉ាន់ម៉ាចាក់ឆ្វេងលោកឆ្វេងពីកីឡាករមីយ៉ាន់ម៉ាលោកឆ្វេងមួយទៀតអេរ៉តដើរចូលទាត់ស្ដាំពីអេរ៉តទាត់ស្ដាំពីអេរ៉តអូយពីជើងនេះពេញពេញបីជើងដូរដៃពីបីដៃបាច់មិញក៏ចូលមកគេដែរអេរ៉តអត់អីទាត់ស្ដាំតាមទៀតទាត់ស្ដាំពីអេរ៉តអូយបាទទាត់រំលើដៃតែម្ដង កំតាប់ដៃសងវិញស្ដាំរបស់មីយ៉ាន់ម៉ាអេណារ៉តលេងជើងបាទមីយ៉ាន់ម៉ាលេងដៃ ទាត់ខាងក្រោមចាប់កមកកែងរបស់អេណារ៉តទាត់ស្ដាំពីអេណារ៉តទាត់ស្ដាំពីអេណារ៉តទឹកចុងក្រោយទាត់ខាងក្រោមពីអៀងតិចអត់ដួលដើរចូលជាបន្តទៀតដើរចូលលូកឆ្វេងទាត់ស្ដាំពីអេណារ៉តបែកឆ្វេងពីអេណារ៉តក្លាក៏ពីយ៉ាណាព្យាយាមថយឆ្វេងស្ដាំដើរចូលកណ្ដាប់ដៃស្ដាំរបស់ឈអងទាត់ស្ដាំរបស់អេណារ៉តអេណារ៉តដល់តែព្យាយាមតាមបោះស្ដាំមួយទៀតអោបជាប់រុញដួលបាទចំហរបស់អេណារ៉តរឹងល្អជាងដើរចូលលុកវែងហើយបុកកែមួយទៀតអេណារ៉តដើរចូលដើរចូលពីអេណារ៉តដើរចូលបាត់ស្ដាំឆ្វេងបាទលោហត់ពេញមុខតែម្ដងសម្រាប់អេណារ៉តឆ្វេងដល់អេណារ៉តឆ្វេងថែមមួយទៀតតម្រៃថ្វាយការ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 ស្ដាំបាត់ស្ដាំមួយទៀតឆ្វេងតាមពីអេណារ៉តលើកអញ្ញាកដាលក៏បាយបាយខ្នងអបុកឆ្វេងពីកីឡាករមីយ៉ាន់ម៉ា ចាប់ទឹកទី3 បាទអេណារតបាទធ្វើឲ្យផ្អើលបាទនៅស៊ីយោម៉ាស៊ីនចាក់បាទវិសាននេះទូទៅថោនបាទនេះបាទឈាមពេញភក្ត្រាបាទកីឡាករមីយ៉ាន់ម៉ាក៏ស៊ូឲ្យស្វិតទៀតបាទនេះរូបភាពយឺតៗសម្រាប់ការប្រកួតចូលម្នាក់ម្ដាយកន្លែងនេះទាត់មួយជើងបាទពីអេណារតចាប់បាទសាប់យកកន្លែងនេះ2 3ដៃនេះមកភ្លឹបភ្លឹប3 4 5 6បែងមួយទៀតបាទកន្លែងនេះអោបជាប់ បាទទៅលេរួចចាប់ទឹកល្មមបាទតាមចែកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសសូមអរគុណបងកុកក្រហមអេណារ៉តឈ្នះកីឡាករបងកុក